កាលណាបើខ្យល់នឹងចេញចូលមិនរួចអត្តភាពនេះប្រព្រឹត្តទៅលែងបានព្រោះអស់ខ្យល់បែកខ្យល់អញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងនៅព្រះធម៌ហ្នឹងក៏បីពិចារណានៅធម៌ដែលជាទីកើតឡើងសមុទយៈធម្មានុបស្សីវិកាយស្មឹងវិហរតិវិយៈធម្មានុបស្សីវិកាយស្មឹងវិហរតិឲ្យពិចារណាឃើញនៅធម៌ដែលជាទីប្រជុំកើតឡើងនៃខ្យល់ផងធម៌ដែលសូន្យទៅនាំឲ្យសូន្យទៅនៃខ្យល់ផងទាំងពីរចំណែកហ្នឹងណាត្រូវស្គាល់ទាំងធម៌ដែលជាទីប្រជុំកើតឡើងនៃខ្យល់ព្រមទាំងធម៌ដែលធ្វើឲ្យសូន្យទៅនៃខ្យល់ដឹងហេតុហ្នឹងថាអោខ្យល់ដែលកំពុងតែមានបច្ចុប្បន្នហ្នឹងមានជាសត្វមានជាបុគ្គលអីទេដូចជាខ្យល់របស់ស្នប់អញ្ចឹងខ្យល់នៃជាងស្នប់ដែលសប់ទៅសប់មកយើងថាតើខ្យល់ចេញនិងខ្យល់ចូលរបស់ស្នប់នឹងជាប្រុសជាស្រីជាសត្វជាបុគ្គលដូចម្ដេចទៅញាតិញោមពិចារណាមើលថាខ្យល់របស់ស្នប់នឹងជាប្រុសទេខ្យល់របស់ស្នប់នឹងជាស្រីទេខ្យល់នឹងជាអ្នកមានជាអ្នកក្រទេអត់ទេអញ្ចឹងខ្យល់ចេញចូលនៃអត្តភាពនេះបីដូចជាទូស្នប់មួយនឹងដែលចេញចូលទាំងព្រឹកល្ងាចយប់ថ្ងៃគ្រប់ពេលវេលាគ្រប់អេរិយាបថទាំង4ហ្នឹងតើខ្យល់នឹងជារបស់យើងទេហ្នឹងហើយខ្យល់នឹងជាយើងជាបុរសឬយើងជាស្ត្រីយើងជាអ្នកមានយើងជាអ្នកក្រខ្យល់នឹងជាយើងសម្រាប់យើងល្អជាងគេខ្យល់នឹងជាយើងដែលអន់ជាងគេឧត្តមឧត្តមជាងគេស្មើនឹងគេអីមានទេអត់ទេគឺជាខ្យល់ហ្នឹងហើយគឺជាខ្យល់ព្រោះខ្យល់ហ្នឹងកើតឡើងអំពីករជាកាយក្តោងច្រមុះហើយនឹងចិត្តជាបច្ច័យនៃខ្យល់ហ្នឹងបាត់ធัวណាមួយមិនបានទេក្នុងរូបរាងកាយនេះអត់ស្រួលអីមួយសាក់មើលខ្យល់ដើរអត់ស្រួលទេខ្យល់នឹងវែងខ្យល់នឹងខ្លីចូលវែងចេញវែងចូលខ្លីចេញខ្លីយ៉ាងណាប៉ុន្តែខ្យល់ចូលវែងជាសត្វទេអត់ទេគឺជាខ្យល់ពេលដែលខ្យល់ចូលវែងនឹងមានជាសត្វមានជាបុគ្គលមកពីណាខ្យល់ចេញវែងនឹងមានយើងអ្នកចេញមកពីណាក្នុងកាយានុបស្សនាសតិប្បដ្ឋានអានាបានបព្វៈណាគឺសង្កត់ធ្ងន់ទៅនៅក្នុងអនត្តាធម៌ទេខ្យល់ទាំងអស់នោះកាលណាគុណចាស់មានអធិស្ឋានក្នុងការកំណត់ដឹងឃើញនៅខ្យល់បណ្ណាប៉ុន្តែខ្យល់នោះមកជាអារម្មណ៍របស់សតិត្រង់ខ្យល់នឹងសូន្យចាក់សត្វបុគ្គលទូខ្លួននឹងជាកាយានុបស្សនាសតិប្បដ្ឋានទេហើយបើថាខ្យល់ចេញយើងចូលយើងចូលវែងចេញវែងគឺយើងអានឹងវាអត់មានជាកាយានុបស្សនាសតិប្បដ្ឋានអីទេវាជាសកាយទិដ្ឋិបើជាយើងអ្នកចេញយើងអ្នកចូលដូច្នេះបើចូលក៏មិនមែនយើងចេញក៏មិនមែនយើងចូលក៏ខ្យល់ចេញក៏ខ្យល់មានគុណចាស់មកពីណាខ្យល់ហ្នឹងដូច្នេះវាលះបង់នៅសុភសញ្ញាលះបង់នៅនិច្ចសញ្ញាលះបង់នៅសុខសញ្ញាអីចឹងទៅសម្គាល់ថាទៀងថាសុខថាល្អថាស្រួលហ្នឹងលះបង់អត់ទៅហើយលះបង់នៅកាមរាគៈទៅនៅក្នុងខ្យល់ហ្នឹងតែតែងតែសម្គាល់ថាជាយើងជាទូខ្លួនរបស់យើងហ្នឹងព្រោះវាមានត្រឹមតែជាខ្យល់ហ្នឹងវាមានអីលើសពីហ្នឹងគឺជាខ្យល់មានយើងឯណាមកសប្ងៃហ្នឹងដង្ហើមប៉ោងផតប៉ោងផតព្រះអង្គសម្ដែងទាំងការពិចារណានៅកាយក្នុងកាយជាខាងក្នុងគឺកាយខ្លួនឯងកាយក្នុងកាយជាខាងក្រៅគឺកាយរបស់បុគ្គលដទៃអាចកំណត់ឃើញបានថាកូនក្មេងមនុស្សចាស់អីឈឺស្ដោកស្ដឹងអីយើងឃើញប៉ោងផតប៉ោងផតឃើញទេនឹងក៏អាចជាកម្មដ្ឋានបានដែរជារូបកម្មដ្ឋានទេឃើញខ្យល់ចេញខ្យល់ចូលហ្នឹងហើយអ្នកដទៃដកដង្ហើមក៏យើងអាចកំណត់អ្នកដទៃបានតែវាជាការលំបាកជាងការកំណត់នៅកាយខាងក្នុងណារបស់ខ្លួនហ្នឹងទៅកំណត់ឲ្យគេនោះវារឿងលំបាកបន្តិចប៉ុន្តែកំណត់បុគ្គលដទៃក៏បានដែរព្រះអង្គសម្ដែងថាក៏ជាកាយានុបស្សនាសតិប្បដ្ឋានដូចគ្នាហ្នឹងហើយតែយើងនេះណាទៅងាយដក ទៅមើលគេដកដង្ហើម មើលមិនឃើញផង មិនងាយនឹងដឹងថាគេដកដង្ហើមចេញឬក៏ចូលផង ទោះនៅចិត្តគ្នា ឃើញអ្នកឈឺ ឬក៏ឃើញកូនតូចអីហ្នឹង បានងាយមើលហ្នឹងហើយ។ ឬសំខាន់គឺក្នុងខ្លួនឯងនេះ ដកចេញដកចូលសពថ្ងៃហ្នឹងហើយ ការដឹងនៅការដកចេញដកចូល បើគ្រាន់តែដឹងថាចេញ គ្រាន់តែដឹងថាចូលប៉ុណ្ណឹងហើយ អត់បានឃើញខ្យល់នោះសូនចាកសត្វបុគ្គលទូខ្លួន ការដឹងត្រឹមតែដង្ហើមចេញនឹងចូលប៉ុណ្ណឹង មិនចាំបាច់ព្រះត្រាស់ដឹងក៏គេដឹងដែរ ព្រោះដង្ហើមចេញដង្ហើមចូល សំបីពេទ្យក៏គេឲ្យរៀនធ្វើទៀត។ ពេទ្យខ្លះទៅស្ទង់បេះដូង ដកដង្ហើមមួយមួយយឺតយឺតហ្នឹងហើយ ហើយគ្មានអ្នកណាទៅនាំសេចក្តីទុកចេញ ក្រៅពីបុគ្គលនឹងស្គាល់ផ្លូវ ហើយដើរទៅតាមផ្លូវចេញអំពីទុកនឹងដោយខ្លួនឯងទេ គឺអត់មានអ្នកណាទៅសង្គ្រោះឲ្យផុតចាកទុកឯងបានឡើយ។ ដីទុកតាមផ្លូវកាយផ្លូវចិត្តនេះ គឺជាទុកធំក្រៃលែង ហើយក៏ត្រូវដោះស្រាយរៀងរាល់ថ្ងៃតែម្ដង។ យើងជំពាក់ដោយសេចក្តីទុកនឹងសម្បើមណាស់ ក្តីទុកនឹងដូចជាមេបំណុលមួយយ៉ាងធំ មកទៀមទាឲ្យយើងដោះស្រាយ ទាំងទុកតាមផ្លូវកាយ ទាំងទុកតាមផ្លូវចិត្តណា មានច្រើនមែនទែន។ ដូច្នេះបានគុណគឺព្រះធម៌មានសតិប្បដ្ឋាននឹងជាដើម ដែលជាគុណធំ ធ្វើឲ្យសត្វលោកទាំងអស់រកផ្លូវរលាស់ខ្លួនចេញចាកអំពីសេចក្តីទុក្ខទាំងឡាយទាំងពួងនោះបាន ព្រោះព្រះអង្គសម្ដែងហើយ អេកាយណោអយ៉ាងភិក្ខវេមគ្គោសត្តានំវិសុទ្ធិយា។ សតិប្បដ្ឋាននេះជាផ្លូវមូលតែមួយ ប្រព្រឹត្តទៅដើម្បីសេចក្តីបរិសុទ្ធនៃសត្វទាំងឡាយ។ កាលណាបើមានសេចក្តីបរិសុទ្ធ គឺថារួចអំពីទុក្ខបានហើយ។ កាលណាបើអត់ទាន់មានសេចក្តីបរិសុទ្ធ មិនទាន់រួចពីទុក្ខទេ។ ដូច្នេះសត្វលោកទាំងអស់វានៅក្នុងរឿងសៅមងទាំងណា ក្នុងរឿងសៅមង ក្នុងរឿងចង្អៀតចង្អល់ ខ្វាយខ្វល់ និងសម្បើមណាស់ ទាំងយើងទាំងគេទាំងហើយ ជាប់ចម្ពាក់រឿងមិនចេះចាប់មិនចេះហើយហ្នឹង។ បានគុណសតិប្បដ្ឋាននឹងឯង កាលណាបើមានសតិប្បដ្ឋានកើតឡើងក្នុងចិត្តរឿយរឿយ ក៏ដោះស្រាយនៅសេចក្តីទុក្ខនោះដោយសន្តិវិធី ព្រោះទទួលបាននៅសេចក្តីសុខស្ងប់តាមផ្លូវចិត្តមួយ ដែលប្រកបដោយធម៌ មិនមែនជាការសុខចិត្តតាមរបៀបនៃការប្រើប្រាស់នៅវត្ថុកាមទេ តែការសុខចិត្តនៅក្នុងតបដ្ឋាននេះ ជាការសុខចិត្តដោយព្រមទៅតាមធម្មជាតិណា។ នៅក្នុងការសិក្សាតបដ្ឋានដែលជាព្រះពុទ្ធដីកាព្រះអង្គទ្រង់បានសម្ដែង យើងសិក្សាអំពីសតិប្បដ្ឋាន4 គុណនៃសតិប្បដ្ឋាន ឧទ្ទេសវីរៈទាំង4យ៉ាង ដែលញាតិញោមកណាគុណចាស់បានសិក្សា មានទាំងអំពីកាយានុបស្សនាសតិប្បដ្ឋាន វេទនានុបស្សនាសតិប្បដ្ឋាន ចិត្តតានុបស្សនាសតិប្បដ្ឋាន និងធម្មានុបស្សនាសតិប្បដ្ឋានណា។ ក្នុងសតិប្បដ្ឋានទាំង4ហ្នឹង ក៏ត្រូវតែសិក្សាឲ្យស្គាល់ឈ្មោះ ហើយចាំនៅក្នុងអត្ថន័យនឹងផងដែរ។ ហើយបន្តអំពីយើងស្គាល់អំពីមាតិកានៃសតិប្បដ្ឋានទាំង4ហ្នឹង ព្រះអង្គមិនដែលសម្ដែងសតិប្បដ្ឋាន2ទេ គឺសម្ដែងសតិប្បដ្ឋាន4ហ្នឹង មិនដែលសតិប្បដ្ឋាន3ទេ គឺសម្ដែងសតិប្បដ្ឋាន4 ហើយក៏អត់មានសតិប្បដ្ឋាន5ដែរ ប៉ុន្តែអត់មានសតិប្បដ្ឋាន6ដែរ គឺមានតែ4នឹងគត់ហ្នឹង។ ដូច្នេះសតិប្បដ្ឋានទាំង4 មានការពិចារណានៅកាយក្នុងកាយ វេទនាក្នុងវេទនា ចិត្តក្នុងចិត្ត ធម៌ក្នុងធម៌ គ្រាន់តែយើងស្គាល់ឈ្មោះនៅឡើយ ប៉ុន្តែកិច្ចបរិបត្តិទៅនៅក្នុងកាយតើដូចម្ដេច វេទនាតើដូចម្ដេច បរិបត្តិនៅក្នុងចិត្តតើដូចម្ដេច ហើយនៅក្នុងធម៌ត្រូវបរិបត្តិយ៉ាងណា ហ្នឹងគឺថាយើងនឹងត្រូវសិក្សាជាបន្តបន្ទាប់តទៅទេណា។ សូមអនុមោទនាណា។ នៅក្នុងព្រះសុតន្តបិដកទីខនិកាយមហាសតិប្បដ្ឋានសូត្រនឹងដដែល ដែលប្រកេតឯកសារចំពោះកណាគុណចាស់ជូនញាតិញោមទាំងអស់គ្នា ខ្ញុំកណាខ្ញុំបាទបានកូពីចម្លងចេញអំពីព្រះសុតន្តបិដកមហាសតិប្បដ្ឋានសូត្រនឹងតែម្ដង ព្រោះចង់ឲ្យញាតិញោមទាំងអស់គ្នានឹងមើលដូចមើលបៃដកចឹង ហើយអក្សររៀងល្អិតបន្តិច ដោយសារតែយើងធ្វើទាំងបាលីទាំងខេមរៈភាសា ដូច្នេះក៏ញាតិញោមត្រូវមើលចិត្តចឹងទៅ បើមើលមិនច្បាស់យ៉ាងណាហ្នឹង។ ហើយយើងសិក្សាជាដំបូង គឺសិក្សាអំពីកាយ ដែលហៅថាកាយានុបស្សនាសតិប្បដ្ឋាន។ ហើយនៅក្នុងកាយានុបស្សនាសតិប្បដ្ឋានហ្នឹង លោកចែកទៅជាផ្នែក 6 ផ្នែក បាលីលោកហៅថាបពៈ បពៈបនឹងពជើងវហ្នឹង បពៈណា មានអាណាបានៈបពៈ អេរិយាបថបពៈ សម្បជញ្ញៈបពៈជាដើម។ ទាំង 6 ផ្នែកហ្នឹង យើងចាប់ផ្ដើមរៀនផ្នែកទី 1 នៃកាយ។ ផ្នែកទី 1 នៃកាយ គឺអាណាបានៈបពៈហ្នឹង។ អាណាបានៈបពៈនេះ គឺជាផ្នែកមួយនៃកាយដែលយើងត្រូវសិក្សាអំពីខ្យល់ណា សិក្សាអំពីខ្យល់ ការកំណត់ដឹងនៅខ្យល់។ អញ្ចឹងអឺនៅក្នុងសតិប្បដ្ឋានទាំង 4 ព្រះអង្គសម្ដែងកាយានុបស្សនាសតិប្បដ្ឋានមុន ហើយនៅក្នុងកាយានុបស្សនាសតិប្បដ្ឋានហ្នឹង ក្នុងបពៈទាំង 6 ព្រះអង្គសម្ដែងអំពីខ្យល់មុនគេហ្នឹងហើយ។ ខ្យល់ ញាតិញោមទាំងអស់គ្នាមានខ្យល់ទេ? ហ្នឹងហើយ ជាពិសេសគឺខ្យល់ដង្ហើមចេញហើយនឹងចូល ចូលចេញ ចេញចូលហ្នឹង។ យើងសពថ្ងៃវាអត់ដង្ហើម យើងក៏មិនអាចរស់បាន ញាតិញោមហ្នឹងក៏សន្មតថាស្លាប់ ព្រោះដង្ហើមហ្នឹងរលត់ ហើយដង្ហើមនៅមានក៏គិតថានៅរស់ហ្នឹងហើយ ដោយសារតែខ្យល់ហ្នឹង។ អញ្ចឹងខ្យល់ចេញខ្យល់ចូលហ្នឹង ថាសំខាន់ក៏បានដែរ ថាគួរឲ្យភ័យក៏បានដែរ ពីព្រោះថ្ងៃណាតែវាចូលជប់ចេញ ចេញជប់ចូល យើងនឹងអាសន្នវីវហើយហ្នឹងហើយ។ ហើយខ្យល់ហ្នឹងវាចេះតែចេញចូលរហូតទៅរាប់ម៉ឺនឆ្នាំ ឬក៏យ៉ាងម៉េចញាតិញោម? អត់ទេ ខ្យល់ហ្នឹងចេញចូលទៅតាមកម្មដែរ កម្មហ្នឹងឲ្យចេញឲ្យចូលត្រឹមប៉ុន្មានត្រឹមហ្នឹងទៅប៉ុណ្ណា។ អញ្ចឹងនៅក្នុងការសិក្សាអំពីខ្យល់ អំពីអាណាបានបពៈ ញាតិញោមកណាគុណចាស់អាចមើលតាមខ្ញុំកណាខ្ញុំបាទ មិនចាំបាច់ថាតាមក៏បានដែរ ប៉ុន្តែមើលតាមនៅក្នុងអាណាបានបពៈ នៅក្នុងសតន្តបិដកនឹងទៀត ព្រោះឯកសារហ្នឹងគឺជាអត្ថន័យក្នុងបិដកមកទាំងអស់ នៅក្នុងបិដកលេខ 17 ទំព័រទី 246 ណា ញាតិញោមមើលឃើញទាំងអស់គ្នាទេ? ហ្នឹងហើយ។ ក្នុងចំហៀងខាងឆ្វេងជាភាសាបាលី ខាងស្ដាំជាភាសាខ្មែរយើង ញាតិញោមអាចមើលនៅក្នុងភាសាបាលីបានខ្លះក៏បាន ហ្នឹងហើយ មើលមិនកើតទេ យើងមើលនៅក្នុងភាសាខ្មែរក៏បាន អត្ថន័យដូចគ្នា តែខ្ញុំកណាខ្ញុំបាទផ្ដើមភាសាបាលីខាងដើមពី 3 ជួរខាងលើបន្តិច ប្រគេនចំពោះកណាគុណចាស់ជូនញាតិញោម ដើម្បីបានស្ដាប់នៅព្រះពុទ្ធដីកាដែលព្រះអង្គសម្ដែងប្រកបដោយព្រះសូរសៀងនឹងពីរោះឮអើងកង ពីរោះក្រៃលែងណាស់ ព្រោះសំឡេងរបស់ព្រះពុទ្ធពីរោះណាស់។ សំឡេងយើងអានតាមពុទ្ធដីកាប៉ុណ្ណោះ តែមិនអាចធ្វើសំឡេងឲ្យដូចជាព្រះបានទេ។ ហ្នឹងហើយ ព្រះអង្គមានសំឡេងពីរោះណាស់ កាលនោះព្រះអង្គសំដែងពីរោះ តែសប្ថ្ងៃសំឡេងហ្នឹងក៏បានរលត់ទៅហើយ សល់តែអត្ថន័យខ្លឹមសារនៃពធណា។ ព្រះអង្គចាប់ផ្ដើមសម្ដែងបន្តអំពីឧទេសវីរៈ ចប់នៅក្នុងការសម្ដែងដោយសង្ខេបអំពីកាយ វេទនា ចិត្ត ធម៌ រួចបានព្រះអង្គសម្ដែងអំពីវិធីចម្រើនកាយ បានព្រះអង្គសម្ដែងនៅក្នុងលេខគ្នា112ហ្នឹងថា កថាញ្ចភិក្ខវេភិក្ខុកាយេកាយានុបស្សីវិហរតិ អិធៈភិក្ខវេភិក្ខុអរញ្ញកតោវា រុក្ខមូលកតោវា សញ្ញាគិរកតោវា និស័យតតិបលង្កាំងអភុចិត្តថ្វា ឧចុងកាយ៉ាងបនិធាយៈបរិមុខੰសតឹងឧបតបេថ្វា។ ហ្នឹងហើយ នេះជាជួរខាងបាលីខាងលើបន្តិចទៅហើយ សម្រាប់ជាភាសាខ្មែរនៅខាងស្ដាំលេខគ្នា112នឹងដដែលណា ព្រះអង្គសម្ដែងថា មនាលភិក្ខុទាំងឡាយ ចុះភិក្ខុពិចារណាឃើញនៅកាយក្នុងកាយជាប្រក្រតីគ្រប់អរិយាបថទាំង4 តើដោយវិធីដូចម្ដេច? នឹងព្រះអង្គចាប់ដើមបង្រៀនយើងឲ្យយើងថា ការចម្រើននៅកាយក្នុងកាយហ្នឹងចម្រើនយ៉ាងម៉េច? បានព្រះបង្រៀនណា ចាប់ដើមបង្រៀនណា បង្រៀនឲ្យយើង ឲ្យខ្ញុំ ឲ្យញាតិញោមកណាគុណច័ន្ទបានដឹង ហើយយើងរៀនតាមបៃដកទៀតណា។ ជួនកាលយើងក៏អាចសិក្សាទៅអីទៅ ប៉ុន្តែយើងសិក្សាតាមគ្រូតាមអីក៏ល្អហើយ ប៉ុន្តែយើងក៏ត្រូវកុំភ្លេចនៅគ្រូដើមរបស់យើង គឺព្រះបរមគ្រូ គឺព្រះអរហន្តសម្មាសម្ពុទ្ធ ជាបរមគ្រូបរមសាស្តាដ៏ក្រៃលែងនឹងឯងទៀតណា។ ហើយព្រះអង្គថា តើការចម្រើននៅកាយក្នុងកាយដូចម្ដេច? បានព្រះអង្គសម្ដែងបន្តទៀតហ្នឹង ព្រះអង្គសួរហ្នឹង សួរដើម្បីឆ្លើយដោយព្រះអង្គឯងចឹងទៀត។ វិធីសាស្ត្ររបស់ព្រះសម្មាសម្ពុទ្ធគឺល្អអញ្ចឹង។ មនាលភិក្ខុទាំងឡាយ ភិក្ខុក្នុងសាសនានេះទៅកាន់ព្រៃក្តី ញាតិញោមស្គាល់ព្រៃទេណា? ស្គាល់ព្រៃហ្នឹងហើយ ទៅកាន់ព្រៃក្តី ទៅកាន់ម្លប់ឈើក្តី ព្រៃហើយម្លប់ឈើហ្នឹងស្តៀងគ្នាដែរ ព្រោះម្លប់ឈើខ្លះវាមិនមែនព្រៃទេ គ្រាន់តែម្លប់ឈើនៅកន្លែងមានឈើមួយដើមអីចឹងក៏មិនព្រៃដែរ ក្នុងទីវាលមានដើមឈើមួយដើមពីរដើមក៏មិនចាត់ជាព្រៃដែរ។ មួយព្រៃគឺដើមឈើច្រើន ដល់តែម្លប់ឈើហ្នឹងបានន័យថាឈើតិចតួច តែវាមានម្លប់ហ្នឹងហើយ។ ភិក្ខុហ្នឹងចូលទៅកាន់ម្លប់ឈើក្តីហ្នឹងហើយ ទៅកាន់ផ្ទះស្ងាត់ក្តីហ្នឹងហើយ។ ផ្ទះស្ងាត់ហ្នឹងនៅក្នុងពធហ្នឹងក៏លោកបានសម្ដែងដែរ ផ្ទះស្ងាត់ហ្នឹងគឺដូចជារោងស្បូវ រោងស្លឹកអីនៅក្នុងរោងចំការក្នុងស្រែដែលគេបោះបង់ចោល ឬក៏កត់ស្ងាត់ហ្នឹងហើយ បន្ទប់ស្ងាត់អីចឹងទៅណា។ កាន់ម្លប់ឈើក្តី ទៅកាន់ផ្ទះស្ងាត់ក្តី អង្គុយពេនភ្នែន អង្គុយពេនភ្នែន ព្រះអង្គបង្រៀនណា បង្រៀនចាប់ផ្ដើមឲ្យអង្គុយពេនភ្នែនណា តាំងកាយឲ្យត្រង់ តាំងកាយឲ្យត្រង់ អុចុងកាយយ៉ាងបនិធាយៈហ្នឹងគឺតាំងកាយឲ្យត្រង់ណា ហើយតាំងសតិឲ្យមានមុខឆ្ពោះទៅរកកម្មដ្ឋាន តាំងសតិឲ្យមានមុខឆ្ពោះទៅរកកម្មដ្ឋាន នេះជាវិធីដំបូងដែលពួកព្រះយោគីវិចរ ឬក៏អ្នកសិក្សានៅក្នុងកម្មដ្ឋានហ្នឹងចាប់ផ្ដើមរៀនតាមពុទ្ធិកាហ្នឹង ព្រះអង្គឲ្យធ្វើយ៉ាងម៉េចធ្វើយ៉ាងហ្នឹងទៅ ពុទ្ធិកាដែលព្រះអង្គសម្ដែងហ្នឹង។ នេះគ្រាន់តែយើងស្ដាប់អំពីគោលការណ៍របស់ព្រះសម្មាសម្ពុទ្ធ ការបង្រៀនរបស់ព្រះអង្គ រីឯការអនុវត្តហ្នឹង ញាតិញោមអាចចម្រើនអាណាបានិងកណាគុណចាស់ ព្រះអង្គគ្រូព្រមជោតោហឿនសំនៀងហ្នឹងក៏តែងតែដឹកនាំពុទ្ធបរិស័ទចម្រើនអាណាបានៅក្នុងវត្តដំណាក់ហ្នឹងរឿយរឿយ លោកដឹងពីការអនុវត្តហ្នឹង។ ពេលនេះក៏តែយើងរៀនទ្រឹស្ដីនឹងពុទ្ធដីកាហ្នឹង ដើម្បីកុំឲ្យយើងទៅចម្រើនហ្នឹងវាខុស បណ្ដាវាខុសអញ្ចឹងយើងដើម្បីមុននឹងធ្វើការចម្រើនអីមួយក៏យើងត្រូវតែដឹងថាការធ្វើនឹងធ្វើយ៉ាងម៉េចឲ្យវាត្រូវកុំឲ្យឃ្លៀងឃ្លាតចាកព្រះពុទ្ធដីកាណានៅក្នុងអត្ថន័យនៃព្រះធម៌ហ្នឹងបន្តអំពីព្រះអង្គឲ្យយើងអង្គុយពេនភ្នែនតាំងកាយត្រង់តាំងសតិឲ្យមមឆ្ពោះទៅរកកម្មដ្ឋានហើយបានព្រះអង្គសម្ដែងហ្នឹងហើយភិក្ខុនោះមានសតិដកដង្ហើមចេញហ្នឹងហើយមានសតិដកដង្ហើមចេញមានសតិដកដង្ហើមចូលញាតិញោមសពថ្ងៃមានដង្ហើមគ្រប់គ្នាប៉ុន្តែការដកដង្ហើមរបស់យើងមានសតិទេហ្នឹងហើយមានសតិដកចេញនិងដកចូលទេហ្នឹងហើយភាគច្រើនគឺដកទាំងមិនដឹងមែនទេតែដង្ហើមវាចេះតែទៅព្រោះដង្ហើមហ្នឹងសំដីតែយើងអត់បានគិតថាឲ្យវាចេញឬក៏ចូលក៏វាដកអញ្ចឹងទៅដែរហ្នឹងហើយសំបីមិនបានគិតថាឲ្យវាចេញឲ្យវាចូលដូចជានៅក្នុងខណៈនៃការសម្រានលក់អីចឹងក៏ដង្ហើមហ្នឹងវាចេញវាចូលដែរញាតិញោមមានបានគិតថាឲ្យវាចេញអីតែវាចេញឲ្យវាចូលទៅហ្នឹងហើយដង្ហើមចេញចូលហ្នឹងដោយសារតែមានចិត្តជាសមុទ្ឋានខាងក្នុងសម្រាប់មនុស្សដែលនៅមានជីវិតណាវាត្រូវតែមានដង្ហើមចេញចូលនឹងឯងអញ្ចឹងដង្ហើមចេញនិងដង្ហើមចូលហ្នឹងព្រះដ៏មានព្រះភិក្ខព្រះអង្គសម្ដែងភិក្ខុនោះជាអ្នកមានសតិដកដង្ហើមចេញមានសតិដកដង្ហើមចូលហ្នឹងហើយបាលីឲ្យឈ្មោះថាសោសតោវៈអសសតិហ្នឹងហើយមានសតិក្នុងការដកដង្ហើមចូលហ្នឹងហើយបស្សសតិហ្នឹងហើយព្រះអង្គសម្ដែងអំពីការដកដង្ហើមចូលហើយនឹងចេញទាំងពីរនេះប្រព្រឹត្តទៅដើម្បីឲ្យសតិដឹងសតិដែលបានដឹងដង្ហើមចេញចូលនឹងសួរថាដើម្បីប្រយោជន៍អ្វីគឺដើម្បីកម្ចាត់បងនៅមោហៈដើម្បីធ្វើចិត្តឲ្យមូលចិត្តនឹងមូលទេមូលទៅណាមូលដឹងតែសតិដឹងតែដង្ហើមនឹងប្រព្រឹត្តទៅជាចិត្តមូលអាចហៅថាជាសមាធិក៏បានព្រោះចិត្តមូលហើយដឹងដង្ហើមនឹងដង្ហើមចូលក៏ដឹងចេញក៏ដឹងហើយអត្ថន័យហ្នឹងនៅជ្រាលជ្រៅជាងនឹងទៀតរឿងការចូលក៏ដឹងចេញក៏ដឹងហ្នឹងប៉ុន្តែអានអត្ថន័យហ្នឹងទាំងអស់សិនឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់លោកបានស្ដាប់ចឹងណាភិក្ខុមានសតិដកដង្ហើមចេញមានសតិដកដង្ហើមចូលញាតិញោមអានមើលតន់ទេកាលដកដង្ហើមចេញវែងក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចេញវែងឬកាលដកដង្ហើមចូលវែងក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចូលវែងកាលដកដង្ហើមចេញខ្លីក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចេញខ្លីឬកាលដកដង្ហើមចូលខ្លីក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចូលខ្លីភិក្ខុសិក្សាថាអាត្មាអញនឹងកំណត់ដឹងច្បាស់នៅកាយគឺខ្យល់ចេញទាំងពួងហើយដកដង្ហើមចេញសិក្សាថាអាត្មាអញកំណត់ដឹងច្បាស់នៅកាយគឺខ្យល់ចូលទាំងពួងហើយដកដង្ហើមចូលសិក្សាថាអាត្មាអញនឹងរងាប់កាយសង្ខារអាសាសៈប្រសាសៈហើយដកដង្ហើមចេញសិក្សាថាអាត្មាអញនឹងរងាប់កាយសង្ខារដកដង្ហើមចូលនឹងពិធីការចម្រើននៅអានាបានបពៈអានាបានសតិដំបូងហ្នឹងព្រះអង្គសម្ដែងពីខ្យល់ចេញខ្យល់ចូលប្រព្រឹត្តទៅដោយសតិហ្នឹងហើយបានព្រះអង្គសម្ដែងបន្តទៀតមនាលភិក្ខុទាំងឡាយជាងក្រឡឹងក្តីកូនសិស្ស នៃជាងក្រឡឹងក្តី ដែលប៉ិនប្រសពកាលទាញខ្សែក្រឡឹងវែង ក៏ដឹងច្បាស់ថាអាត្មាអញទាញខ្សែក្រឡឹងវែង ឬកាលទាញខ្សែក្រឡឹងខ្លី ក៏ដឹងច្បាស់ថាអាត្មាអញទាញខ្សែក្រឡឹងខ្លី មានឧបមាដូចម្ដេចមិញមនាលភិក្ខុទាំងឡាយ? ភិក្ខុកាលដកដង្ហើមចេញវែង ក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចេញវែង ឬកាលដកដង្ហើមចូលវែង ក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចូលវែង កាលដកដង្ហើមចេញខ្លី ក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចេញខ្លី ឬកាលដកដង្ហើមចូលខ្លី ក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចូលខ្លី។ ភិក្ខុសិក្សាថាអាត្មាអញនឹងកំណត់ដឹងច្បាស់នៅកាយគឺខ្យល់ចេញទាំងពួង ហើយដកដង្ហើមចេញ សិក្សាថាអាត្មាអញនឹងកំណត់ដឹងច្បាស់នៅកាយគឺខ្យល់ចូលទាំងពួង ហើយដកដង្ហើមចូល សិក្សាថាអាត្មាអញនឹងរងាប់នៅកាយសង្ខារដង្ហើមចេញ សិក្សាថាអាត្មាអញរងាប់នៅកាយសង្ខារដកដង្ហើមចូល មានឧបមាដូចនេះឯង។ ភិក្ខុពិចារណាឃើញនៅកាយក្នុងកាយជាខាងក្នុងកាយរបស់ខ្លួនជាប្រក្រតីគ្រប់អេរិយាបថទាំង4យ៉ាងនេះផង ពិចារណាឃើញនៅកាយក្នុងកាយខាងក្រៅរបស់បុគ្គលដទៃជាប្រក្រតីគ្រប់អេរិយាបថទាំង4ផង ពិចារណាឃើញនៅកាយក្នុងកាយខាងក្នុងនិងកាយខាងក្រៅ កាយរបស់ខ្លួននិងកាយរបស់បុគ្គលដទៃជាប្រក្រតីគ្រប់អេរិយាបថទាំង4ផង ពិចារណាឃើញនៅធម៌ដែលប្រជុំកើតឡើងក្នុងកាយគ្រប់អេរិយាបថទាំង4ផង ពិចារណាឃើញនៅធម៌ដែលសូន្យទៅក្នុងកាយគ្រប់អេរិយាបថទាំង4ផង ពិចារណាឃើញនៅធម៌ដែលប្រជុំកើតឡើងក្នុងកាយ ទាំងធម៌ដែលសូន្យទៅក្នុងកាយគ្រប់អេរិយាបថទាំង4ផង។ មួយទៀត ស្មារតីរបស់ភិក្ខុនោះក៏ផ្ចង់ឡើងចំពោះថា កាយមានមែន មិនមែនសត្វ មិនមែនបុគ្គល មិនមែនស្រី មិនមែនប្រុសជាដើម គ្រាន់តែជាទីកំណត់ដើម្បីឲ្យចម្រើនប្រាជ្ញា ដើម្បីឲ្យចម្រើនស្មារតីប៉ុណ្ណោះ។ ភិក្ខុមានចិត្តមិនអាស្រ័យដោយតណ្ហានិងទិដ្ឋិគ្រប់អេរិយាបថទាំង4ផង មិនប្រកៀកប្រកាន់អ្វីតិចតួចក្នុងលោកផង។ មនាលភិក្ខុទាំងឡាយ ភិក្ខុពិចារណាឃើញនៅកាយក្នុងកាយជាប្រក្រតីគ្រប់អេរិយាបថទាំង4យ៉ាងនេះឯង។ ចាប់អានាបានបពៈ ញាតិញោមអានតនទាំងអស់គ្នាទេណា? នេះគឺជាការសិក្សានៅក្នុងអានាបានបពៈ ប៉ុន្តែពុទ្ធបរិស័ទទាំងអស់ស្ដាប់នៅសេចក្តីពន្យល់នៃការស្គាល់ខ្យល់ហ្នឹង ដែលមាននៅក្នុងព្រះអត្ថកថាហ្នឹង ត្រូវតែប្រកបដោយអនត្តសញ្ញាទាំងអស់នៅក្នុងការចម្រើនខ្យល់ហ្នឹង ព្រោះអត់មានខ្យល់ណាជាសត្វ ជាបុគ្គល ជាតួខ្លួន ជាប្រុសជាស្រីទេ។ ខ្យល់ហ្នឹង ព្រះពុទ្ធដីកាព្រះអង្គសម្ដែង ខ្យល់ហ្នឹងក៏គឺជាកាយដែរ ខ្យល់ហ្នឹងជាកាយដែរ ព្រោះកាយនេះជាទីប្រជុំនៃធម៌ទាំងឡាយទាំងពួង មានទាំងធាតុដី ធាតុទឹក ធាតុភ្លើង ធាតុខ្យល់អីហ្នឹងណា ជាទីប្រជុំនៃធម៌ទាំងពួង ឲ្យឈ្មោះថាកាយហ្នឹងណា។ អញ្ចឹងខ្យល់ដែលមាននៅក្នុងខ្លួនណា ព្រះអង្គឲ្យពិចារណាឃើញនៅធម៌ដែលជាទីប្រជុំកើតឡើងនៃកាយ ធម៌ដែលជាទីប្រជុំកើតឡើងនៃកាយ ឬក៏ធម៌ដែលជាទីប្រជុំកើតឡើងនៃខ្យល់ តែខ្យល់នឹងកើតឡើងដោយហេតុដូចម្ដេច ខ្យល់ក្នុងខ្លួននឹងណា? ខ្យល់នៅក្នុងខ្លួនមានការកើតឡើងទៅតាមហេតុបច្ច័យរបស់ខ្យល់។ បើមិនមានហេតុគ្រប់គ្រាន់ខ្យល់មិនកើតទេខ្យល់យើងតាមធម្មតាដែលចេញចូលហ្នឹងដោយអាស្រ័យមាននៅករជ្ជកាយឬហៅថាករជ្ជកាយករជ្ជកាយនឹងមួយដែលធ្វើឲ្យកើតខ្យល់ពីរគឺក្តោងច្រមុះរុនច្រមុះហ្នឹងក៏ធ្វើឲ្យមានខ្យល់ចេញចូល3គឺចិត្តហេតុទាំង3យ៉ាងនេះឯងដែលបណ្ដាលឲ្យខ្យល់កើតឡើងញាតិញោមចាំឲ្យនៅទី1គឺករជ្ជកាយករជ្ជកាយហ្នឹងសំដៅដល់ស្អីករជ្ជកាយសំដៅដល់តួកាយទាំងអស់ហ្នឹងណាតួកាយទាំងអស់បើអត់មានកាយហ្នឹងទេមានខ្យល់ចេញចូលទេហ្នឹងហើយបើអត់មានរុនច្រមុះទេក៏អត់មានខ្យល់ចេញចូលដែរមានតែកាយមានតែរុនច្រមុះតែបុគ្គលនោះស្លាប់មានខ្យល់ទេអត់ទេតតែមានចិត្តណាមានចិត្តទេអញ្ចឹងធម៌ទាំង3យ៉ាងហ្នឹងដែលព្រះអង្គសម្ដែងធម៌ទាំង3យ៉ាងហ្នឹងគឺជាធម៌ដែលជាទីប្រជុំកើតឡើងនៃកាយជាទីប្រជុំកើតឡើងនៃកាយក្នុងទីនេះគឺសំដៅដល់ធម៌ជាទីប្រជុំកើតឡើងនៃខ្យល់ណាសមុទយៈវយៈធម្មានុបស្សីហ្នឹងហើយព្រះអង្គឲ្យពិចារណាទាំងធម៌នាំឲ្យកើតទាំងធម៌នាំឲ្យរលត់តាមពិតខ្យល់ក្នុងជីវិតប្រចាំថ្ងៃរបស់យើងតាមព្រះពុទ្ធដីកាដែលព្រះអង្គសម្ដែងនឹងខ្យល់ហ្នឹងមិនមែនប្រុសមិនមែនស្រីអីទេវាកើតឡើងដោយសារតែធម៌3ហ្នឹងមានតួកាយនេះដែលឧបមាបីដូចជាស្នប់របស់ជាងតងជាងតងជាងមាសជាងប្រាក់ជាងដែកអីហ្នឹងគេមានស្នប់ញាតិញោមស្គាល់ស្នប់សពខ្យល់ទេស្នប់សម័យនេះគេប្រើម៉ូទ័រផ្លុំខ្យល់អីប៉ុន្តែសម័យនោះព្រះអង្គឧបមាជាមួយស្នប់ក្នុងព្រះអត្ថកថាសម្ដែងថាដូចស្នប់អញ្ចឹងខ្យល់របស់មនុស្សដូចស្នប់អញ្ចឹងតួស្នប់ហ្នឹងស្នប់តូចស្នប់ធំអីតួស្នប់ហ្នឹងដូចជាកាយនេះអញ្ចឹងហ្នឹងហើយស្នប់វាមានរុនវាសម្រាប់ចេញណាហ្នឹងរុនវាសម្រាប់ចេញខ្យល់ហ្នឹងដូចជាក្តោងច្រមុះអញ្ចឹងហើយស្នប់ហ្នឹងមានតែតួស្នប់មានតែរុនចេញខ្យល់បើអត់មានអ្នកសពមានខ្យល់ទេអត់ទេអញ្ចឹងត្រូវការមានអ្នកសពគឺជាងឬក៏កូនជាងតងនឹងអ្នកសពពេលសពញាប់ខ្យល់ក៏ខ្លាំងហើយញាប់ពេលសពមួយខ្យល់ក៏មួយតាមនឹងណាអញ្ចឹងនៅក្នុងកាយនេះដែលខ្យល់ដង្ហើមចេញចូលចេញអញ្ចឹងស្អីគេជាអ្នកសពឲ្យខ្យល់នឹងចេញចូលអតិទេពទេវតាឥន្ទព្រហ្មឬក៏មានទេវតាណាមកបញ្ជាន់រូបឲ្យចេញឲ្យចូលក៏អត់ទេណាគឺវាចេញចូលដល់ហេតុទាំង3ហ្នឹងគឺករជ្ជកាយនឹងមួយណាក្តោងច្រមុះនឹង2ចិត្តនឹង3ដូចជាស្នប់របស់ជាងតងណាស្នប់របស់ជាងតងដែលវាចេញខ្យល់ទៅបានដោយសារតែមានតួស្នប់នឹងមួយហ្នឹងហើយប្រហោងស្នប់ឬក៏ស្បែកស្នប់ដែលរុញទៅរុញមកហ្នឹងពីរហើយការព្យាយាមរបស់អ្នកសពអាការព្យាយាមរបស់អ្នកសពនេះឧបមាដូចជាចិត្តហ្នឹងហើយដូចជាចិត្តអញ្ចឹងខ្យល់របស់ស្នប់ហ្នឹងវាចេញចូលបានដោយសារតែការសពហើយបើសិនជាឈប់សព ឈប់ព្យាយាមសពខ្យល់ក៏រលត់ទៅខ្យល់ក៏បាត់ទៅឬពំនោះស្បែកនៃស្នប់តួនៃស្នប់វាបែកខ្ចាត់ខ្ចាយខ្យល់ក៏អស់រូបរាងកាយក៏អញ្ចឹងត្រូវក្តោងច្រមុះនឹងតឹងណែនស្លេះរំជាតិឡើងមកដកដង្ហើមលែងរួចមានខ្យល់ទេសំបីចិត្តហ្នឹងវាចង់ឲ្យខ្យល់ចេញចូលបណ្ណាក៏ដោយប៉ុន្តែឧទាហរណ៍ថាមនុស្សចិត្តស្លាប់ត្រូវស្លេះឡើងមកទល់ដល់កំពង់កទល់ដល់ក្តោងច្រមុះទល់ចិត្តឈឹងណែនពេលហ្នឹងខ្យល់ចេញអត់រួចទេខ្យល់ហ្នឹងនឹងរលត់សំបីចិត្តមិនតន់រលត់អីយ៉ាងណាប៉ុន្តែស្លេះវាឡើងពេញហើយអញ្ចឹងខ្យល់ហ្នឹងចេញចូលអត់រួចទេកាលណាបើខ្យល់ហ្នឹងចេញចូលមិនរួចអត្តភាពនេះប្រព្រឹត្តទៅលែងបានព្រោះអស់ខ្យល់បែកខ្យល់អញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងនៅព្រះធម៌ហ្នឹងក៏បីពិចារណានៅធម៌ដែលជាទីកើតឡើងសមុទយៈធម្មានុបស្សីវិកាយស្មឹងវិហារតិវិយៈធម្មានុបស្សីវិកាយស្មឹងវិហារតិឲ្យពិចារណាឃើញនៅធម៌ដែលជាទីប្រជុំកើតឡើងនៃខ្យល់ផងធម៌ដែលសូន្យទៅនាំឲ្យសូន្យទៅនៃខ្យល់ផងទាំងពីរចំណែកហ្នឹងណាត្រូវស្គាល់ទាំងធម៌ដែលជាទីប្រជុំកើតឡើងនៃខ្យល់ព្រមទាំងធម៌ដែលធ្វើឲ្យសូន្យទៅនៃខ្យល់ដឹងហេតុហ្នឹងថាអោខ្យល់ដែលកំពុងតែមានបច្ចុប្បន្នហ្នឹងមានជាសត្វមានជាបុគ្គលអីទេដូចជាខ្យល់របស់ស្នប់អញ្ចឹងខ្យល់នៃជាងស្នប់ដែលសប់ទៅសប់មកយើងថាតើខ្យល់ចេញនិងខ្យល់ចូលរបស់ស្នប់នឹងជាប្រុសជាស្រីជាសត្វជាបុគ្គលដូចម្ដេចទៅញាតិញោមពិចារណាមើលតើខ្យល់របស់ស្នប់នឹងជាប្រុសទេខ្យល់របស់ស្នប់នឹងជាស្រីទេខ្យល់នឹងជាអ្នកមានជាអ្នកក្រទេអត់ទេអញ្ចឹងខ្យល់ចេញចូលនៃអត្តភាពដែលអត្តភាពនេះបីដូចជាទូស្នប់មួយនឹងដែលចេញចូលទាំងព្រឹកល្ងាចយប់ថ្ងៃគ្រប់ពេលវេលាគ្រប់អេរិយាបថទាំង4ហ្នឹងតើខ្យល់ហ្នឹងជារបស់យើងទេហ្នឹងហើយខ្យល់ហ្នឹងជាយើងជាបុរសយើងជាស្ត្រីយើងជាអ្នកមានយើងជាអ្នកក្រខ្យល់ហ្នឹងជាយើងសម្រាប់យើងល្អជាងគេខ្យល់ហ្នឹងជាយើងដែលអន់ជាងគេឧត្តមឧត្តមជាងគេស្មើនឹងគេអីមានទេអត់ទេគឺជាខ្យល់ហ្នឹងហើយគឺជាខ្យល់ព្រោះខ្យល់ហ្នឹងកើតឡើងអំពីករជាកាយក្តោងច្រមុះហើយនឹងចិត្តជាបច្ច័យនៃខ្យល់ហ្នឹងបាត់ធម៌ណាមួយមិនបានទេក្នុងរូបរាងកាយនេះអត់ស្រួលអីមួយសាក់មើលខ្យល់ដើរអត់ស្រួលទេខ្យល់នឹងវែងខ្យល់នឹងខ្លីចូលវែងចេញវែងចូលខ្លីចេញខ្លីយ៉ាងណាប៉ុន្តែខ្យល់ចូលវែងជាសត្វទេអត់ទេគឺជាខ្យល់ពេលដែលខ្យល់ចូលវែងនឹងមានជាសត្វមានជាបុគ្គលមកពីណាខ្យល់ចេញវែងនឹងមានយើងអ្នកចេញមកពីណាក្នុងកាយានុបស្សនាសតិប្បដ្ឋានអានាបានបពៈណាគឺសង្កត់ធ្ងន់ទៅនៅក្នុងអនត្តាធម៌ទេខ្យល់ទាំងអស់នោះកណាគុណចាស់មានអធិស្ឋានក្នុងការកំណត់ដឹងឃើញនៅខ្យល់បណ្ណាប៉ុន្តែខ្យល់នោះមកជាអារម្មណ៍របស់សតិត្រង់ខ្យល់នឹងសូន្យចាកសត្វបុគ្គលទូខ្លួននឹងជាកាយានុបស្សនាសតិប្បដ្ឋានទេហើយបើថាខ្យល់ចេញយើងចូលយើងចូលវែងចេញវែងគឺយើងអានឹងវាអត់មានជាកាយានុបស្សនាសតិប្បដ្ឋានអីទេវាជាសកាយទិដ្ឋិបើជាយើងអ្នកចេញយើងអ្នកចូលដូច្នេះបើចូលក៏មិនមែនយើងចេញក៏មិនមែនយើងចូលក៏ខ្យល់ចេញក៏ខ្យល់មានគុណចាស់មកពីណាខ្យល់ហ្នឹងដូច្នេះវាលះបង់នៅសុភសញ្ញាលះបង់នៅនិច្ចសញ្ញាលះបង់នៅសុខសញ្ញាអីចឹងទៅសម្គាល់ថាទៀងថាសុខថាល្អថាស្រួលហ្នឹងលះបង់អស់ទៅហើយលះបង់នៅកាមរាគៈទៅនៅក្នុងខ្យល់ហ្នឹងតែតែងតែសម្គាល់ថាជាយើងជាទូខ្លួនរបស់យើងហ្នឹងព្រោះវាមានត្រឹមតែជាខ្យល់ហ្នឹងវាមានអីលើសពីហ្នឹងគឺជាខ្យល់មានយើងឯណាមកសប្ងៃហ្នឹងដង្ហើមប៉ោងផតប៉ោងផតព្រះអង្គសម្ដែងទាំង ការពិចារណានៅកាយក្នុងកាយជាខាងក្នុងគឺកាយខ្លួនឯងកាយក្នុងកាយជាខាងក្រៅគឺកាយរបស់បុគ្គលដទៃអាចកំណត់ឃើញបានថាកូនក្មេងមនុស្សចាស់អីឈឺស្ដោកស្ដឹងអីយើងឃើញប៉ោងផតប៉ោងផតឃើញទេនឹងក៏អាចជាកម្មដ្ឋានបានដែរជារូបកម្មដ្ឋានទេឃើញខ្យល់ចេញខ្យល់ចូលហ្នឹងហើយអ្នកដទៃដកដង្ហើមក៏យើងអាចកំណត់អ្នកដទៃបានតែវាជាការលំបាកជាងការកំណត់នៅកាយខាងក្នុងណារបស់ខ្លួនហ្នឹងទៅកំណត់ឲ្យគេនោះវារឿងលំបាកបន្តិចប៉ុន្តែកំណត់បុគ្គលដទៃក៏បានដែរព្រះអង្គសម្ដែងថាក៏ជាកាយានុបស្សនាសដ្ឋានដូចគ្នាហ្នឹងហើយតែយើងនេះណាទៅងាយដកទៅមើលគេដកដង្ហើមមើលមិនឃើញផងមិនងាយនឹងដឹងថាគេដកដង្ហើមចេញឬក៏ចូលផងទៅនៅចិត្តគ្នាឃើញអ្នកឈឺឬក៏ឃើញកូនតូចអីហ្នឹងបានងាយមើលហ្នឹងហើយឬសំខាន់គឺក្នុងខ្លួនឯងនេះដកចេញដកចូលសពថ្ងៃហ្នឹងហើយការដឹងនៅការដកចេញដកចូលបើគ្រាន់តែដឹងថាចេញគ្រាន់តែដឹងថាចូលប៉ុណ្ណឹងហើយអត់បានឃើញខ្យល់នោះសូនចាកសត្វបុគ្គលទូខ្លួនការដឹងត្រឹមតែដង្ហើមចេញនិងចូលប៉ុណ្ណឹងមិនចាំបាច់ព្រះត្រាស់ដឹងក៏គេដឹងដែរព្រោះដង្ហើមចេញដង្ហើមចូលសំបីពេទ្យក៏គេឲ្យរៀនធ្វើទៀតពេទ្យខ្លះទៅស្ទង់បេះដូងដកដង្ហើមមួយមួយយឺតយឺតហ្នឹងហើយដកដង្ហើមឲ្យវែងឲ្យខ្លីហ្នឹងក៏គេដឹងដែរប៉ុន្តែការដឹងមួយដែលក្នុងលោកនេះមិនបានត្រាស់ដឹងដូចជាព្រះសម្មាសម្ពុទ្ធគឺខ្យល់នោះសូនចាកសត្វបុគ្គលទូខ្លួនចំណុចសំខាន់នៃកាយានុបស្សនាសតិប្បដ្ឋានគឺត្រង់ហ្នឹងទេគឺត្រង់ឯថាសូនចាកសត្វបុគ្គលទូខ្លួនអត់មានសត្វអត់មានបុគ្គលទេគឺគ្រាន់តែជាខ្យល់ហើយយើងប្រកាន់ខ្យល់នឹងយូរណាស់មកហើយថាជាយើងនឹងយូរណាស់មកហើយតើគិតថាខ្យល់ជាយើងខ្យល់ជាសត្វខ្យល់ជាបុគ្គលហើយយើងប្រកាន់ខ្យល់ស្រឡាញ់ខ្យល់ហួងហែងខ្យល់នឹងមកយូរហើយហើយដល់ទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងព្រះធម៌គឺដើម្បីឲ្យឃើញខ្យល់នឹងតាមពិតក្នុងជីវិតកន្លងមកគឺយើងស្រឡាញ់ខ្យល់យើងជាប់ជំពាក់នឹងខ្យល់ទេតើមួយសង្សារវត្តមិនទៅព្រះនិព្វានរួចគឺជាប់ជំពាក់នឹងខ្យល់ចេញចូលគឺជាប់ជំពាក់ជាមួយខ្យល់ប៉ុណ្ណឹងដែលខ្យល់នោះជាធាតុមិនដឹងខ្យល់នឹងអត់ដឹងអីទាំងអស់ទេណាអត់ដឹងទេមានហេតុ3យ៉ាងនឹងកើតឡើងបានខ្យល់មានទៅទូខ្យល់ខ្លួនឯងអត់មានស្អីទេហ្នឹងហើយអត់អាចបង្កើតខ្លួនឯងបានទេគឺមានហេតុ3យ៉ាងហ្នឹងទើបខ្យល់ដង្ហើមចេញចូលបានអញ្ចឹងកាលណាកូនចាស់ញាតិញោមសួរថាចុះខ្យល់ខាងក្រៅខ្យល់បក់ពីលិចពីជើងពីត្បូងពីកើតអីហ្នឹងតើមានស្អីជាសមុទ្ឋានដែរអាហ្នឹងថាមានឧតុមានដីទឹកភ្លើងខ្យល់ដតីទៀតជាសមុទ្ឋានអញ្ចឹងទៅប៉ុន្តែសម្រាប់ខ្យល់ដង្ហើមចេញចូលនេះគឺត្រូវតែមានធម៌3យ៉ាងហ្នឹងមានចរិយាកាយក្តោងច្រមុះហើយនឹងចិត្តហ្នឹងជាសមុទ្ឋានបើចិត្តហ្នឹងប្រកបដោយរាគៈទោសៈមោហៈក្រោធគ្រៀតដង្ហើមនឹងក៏តឹងចោលដង្ហើមនឹងតឹងតាមនឹងទៅហើយបើចិត្តនឹងស្ងប់ចិត្តនឹងស្ងប់ដង្ហើមនឹងក៏ល្អិតតាមនឹងទៅនៅក្នុងព្រះអត្ថកថាលោកសម្ដែងអំពីបុគ្គលអ្នកចូលដល់ឧបចារៈនៃបឋមឈានខ្យល់នឹងក៏ល្អិតជាងខ្យល់ធម្មតាហើយបើចូលដល់បឋមឈានខ្យល់នឹងល្អិតមែនតើណាស់ជាងអ្នកបានត្រឹមឧបចារឈានណាខ្យល់របស់អ្នកបាននៅទុតិយឈានល្អិតជាងខ្យល់របស់អ្នកសម្រាប់នៅបឋមឈានល្អិតបន្តបន្ទាប់តាមគ្នារហូតដល់ចតុតឈានអីចឹងទៅរហូតដល់ខ្យល់នឹងស្ងប់រងាប់របស់អ្នកបានចតុតឈាននឹងខ្យល់អស់លីងតែម្ដងហ្នឹងហើយដូចជាព្រះភិក្ខុសង្ឃដែលលោកបាននៅរិទ្ធអភិញ្ញាបានដល់ចតុតឈាននេះនឹងខ្យល់ស្ងប់ដោយសារចិត្តស្ងប់ខ្យល់នឹងស្ងប់ឈឹងទៅតែអត់មានខ្យល់តែម្ដងទៅដោយសារតែចិត្តនឹងស្ងប់ទៅខ្យល់នឹងក៏ស្ងប់ទៅតាមនឹងដែរហើយក្នុងជីវិតប្រចាំថ្ងៃសាក់មើលញាតិញោមកំពុងតែអត់បានគិតអីច្រើនចិត្តស្ងប់ស្ដាប់ធម៌អញ្ចឹងដង្ហើមនឹងស្ទើរតែមិនដឹងប៉ុន្តែបើសង្កេតបានដឹងបើអត់សង្កេតគឺថាអត់ដឹងទេគឺធម្មតាអញ្ចឹងទៅតែឧទាហរណ៍ថាមានអ្នកណាទូរស័ព្ទមកថាអូភ្លើងឆេះផ្ទះអូអ្នកណាស្លាប់ជាញាតិជាអីខ្យល់នឹងបុកភឹបមកទេមានអីជាសមុទ្ឋានគឺមានរាគៈទោសៈមោហៈជាសមុទ្ឋាននៃ នៃខ្យល់ហ្នឹងបើអត់មានចិត្តជាសមុទ្ឋានទេខ្យល់ហ្នឹងអត់មានទេអញ្ចឹងដូចជាក្នុងខណៈនៃការសម្រានលោកពេលសម្រានលោកមានចិត្តទេញាតិញោមពេលសម្រានលោកមានចិត្តទេហ្នឹងហើយសូម្បីក្នុងខណៈនៃការសម្រានលោកក៏មានចិត្តដែរព្រោះអត់ស្លាប់ទេគ្រាន់តែចិត្តនោះហៅថាភវង្គចិត្តទៅណាភវង្គចិត្តហ្នឹងភវង្គចិត្តហ្នឹងក៏មានតួនាទីក្នុងការញ៉ាំងដង្ហើមឲ្យកើតឡើងបានដែរទាំងដែលយើងមិនដឹងក៏ដោយទាំងមិនដឹងថាវាដកចេញចូលក៏ដោយហើយខ្យល់ទាំងអស់ហ្នឹងញាតិញោមមានបានទៅទិញពីណាមកដែរខ្យល់ហ្នឹងអត់បានទៅទិញពីណាពីណីទេតែវាមានមកហ្នឹងហើយញាតិញោមពេលដែលមនុស្សស្លាប់ទាំងអស់អស់ខ្យល់សួរថាយកខ្យល់ទៅលក់ឲ្យគេណាបានអស់ខ្យល់អ្នកណាទៅលួចខ្យល់ហ្នឹងអត់មានអ្នកណាលួចទេហេតុដែលខ្យល់ហ្នឹងលែងមានដូចជាស្នប់របស់ជាងតងដែលបែកអស់ហើយណាតួស្នប់ហ្នឹងវាបែកខ្ទេចខ្ទីអស់ទៅដងស្នប់ហ្នឹងក៏បាក់ទៅហ្នឹងហើយក្រឡើតនៃស្នប់ហ្នឹងបាក់ខូចខ្ទេចខ្ទីអស់ទៅហើយបុគ្គលហ្នឹងឈប់សក់ទៀតទៅមានខ្យល់មកពីណាអស់ខ្យល់ទៅនេះគ្រាន់តែជាការសម្ដែងដើម្បីឃើញអនត្តាទៅនៅក្នុងខ្យល់ហ្នឹងដូច្នេះនៅពេលដែលបានឃើញអនត្តាគឺឃើញថាមិនមែនជារបស់យើងនៅក្នុងខ្យល់ហ្នឹងចម្រើនទៅនៅក្នុងសមថភាវនាហូតដល់ចូលដល់វិបស្សនាភាវនាហ្នឹងចម្រើនទៅអត់មានខុសអីទេពីព្រោះឲ្យតែខ្យល់ហ្នឹងមកជាអារម្មណ៍របស់សតិខ្យល់ហ្នឹងចេញក្តីចូលក្តីជាអារម្មណ៍របស់សតិគឺខ្យល់ហ្នឹងមិនមែនជាយើងគឺត្រឹមតែជាខ្យល់អស់ត្រឹមហ្នឹងហើយទេហ្នឹងគឺត្រឹមតែជាខ្យល់ប៉ុណ្ណឹងអត់មានខ្លួនយើងជាម្ចាស់ខ្យល់ហើយយើងក៏អត់មានដតីក្រៅពីខ្យល់ហ្នឹងទៀតដែរហ្នឹងហើយខ្យល់ហ្នឹងមិនមែនយើងហើយទាំងយើងហ្នឹងក៏អត់មានដតីក្រៅពីខ្យល់ទៀតដែរយើងហ្នឹងគឺវាអត់មានតែម្ដងជីវិតពិតរៀងរាល់ថ្ងៃឥឡូវហ្នឹងគឺមានត្រឹមតែជាខ្យល់ហ្នឹងឯងអាហ្នឹងសម្រាប់រូបធម៌គឺមានខ្យល់អញ្ចឹងទៅហ្នឹងហើយតែខ្យល់ហ្នឹងមកប្រកបទៅជាអារម្មណ៍របស់សតិអារម្មណ៍របស់សតិគឺមានត្រឹមតែខ្យល់ដង្ហើមចេញហើយនឹងចូលខ្យល់ចេញខ្យល់ចូលប៉ុណ្ណឹងជាអារម្មណ៍របស់សតិទី1ធ្វើឲ្យចិត្តនឹងមូលទី2គឺអត់វង្វេងទៅនៅក្នុងខ្យល់ហើយតែកាលណាចិត្តស្ងប់នៅក្នុងហ្នឹងអាចសម្រេចឈានណាកាលណាបើចិត្តមូលនៅក្នុងការកំណត់ដឹងនៅខ្យល់ហ្នឹងហើយអាចសម្រេចបាននៅឈានសមាបត្តិរាប់ទាំងអំពីបឋមឈានរហូតដល់ចតុតឈានអញ្ចឹងទៅជាវិស័យរបស់អានាបានសតិកម្មដ្ឋានហ្នឹងហើយអាចសម្រេចនៅមគ្គផលរាប់តាំងពីសោតាសកតិអនាគីរហូតដល់អរហន្តតាមរយៈនៃការឃើញខ្យល់នឹងតាមពិតណាឃើញខ្យល់នឹងតាមពិតដែលសូន្យចាក់សត្វបុគ្គលតួខ្លួនខ្យល់ដង្ហើមចេញចូលហ្នឹងជាអារម្មណ៍ទេជាអារម្មណ៍របស់កម្មដ្ឋានជារូបកម្មដ្ឋានណាសូម្បីចូលវែងចេញវែងចូលខ្លីចេញខ្លីយ៉ាងណាមិនមែនយើងអ្នកធ្វើទេអ្នកចម្រើនកម្មដ្ឋានអត់មានត្រូវធ្វើខ្យល់ថាអូទៅធ្វើខ្យល់អង្គុយចម្រើនទៅធ្វើខ្យល់អត់ទេគឺខ្យល់ជាប្រក្រតីណាខ្យល់ជាប្រក្រតីខ្យល់យ៉ាងណាគឺយ៉ាងហ្នឹងអត់មានទៅធ្វើខ្យល់ថាខ្យល់វែងដើម្បីកំណត់ដឹងអាវែងហ្នឹងអត់ទៅធ្វើឲ្យខ្លីៗដល់ដង្ហើមទៅសត្វធ្វើខ្លីៗដើម្បីកំណត់ដឹងខ្យល់ខ្លីអត់ទេគឺខ្យល់ជាប្រក្រតីនេះយើងរៀនទ្រឹស្ដីឲ្យយល់អញ្ចឹងនៅពេលដែលចូលទៅដល់ការបរិបត្តិនៅក្នុងសមាធិកម្មដ្ឋានក្នុងសំណាក់នៃលោកគ្រូអាចារ្យណាគឺយើងមិនវង្វេងផ្លាត់ទេអត់មានទៅធ្វើខ្យល់អីទេគឺកំណត់ខ្យល់អត់មានទៅធ្វើខ្យល់ទេញាតិញោមទៅធ្វើខ្យល់ថាខំប្រឹងដកឲ្យវែងដើម្បីកំណត់ដឹងឲ្យវែងហ្នឹងខំប្រឹងធ្វើឲ្យខ្លីដើម្បីកំណត់ដឹងឲ្យខ្លីហ្នឹងអត់ទេខុសហើយយ៉ាងនេះនោះតែជាដង្ហើមប្រក្រតីញាតិញោមស្គាល់ដង្ហើមប្រក្រតីទេដង្ហើមប្រក្រតីគឺដង្ហើមធម្មតាហ្នឹងហើយចេញចូលតាមធម្មតាបើចិត្តហ្នឹងនៅក្រោតគ្រៀតមិនទាន់ស្ងប់ដង្ហើមហ្នឹងក្រោតគ្រៀតដែរទៅដង្ហើមធំដូចជាយើងខាងដង្ហើមស្ដាប់មើលទៅខូណោះពិបាកចិត្តរឿងអីអាហ្នឹងមកពីពិបាកចិត្តហើយបានវាអញ្ចឹងឬក៏មិនស្រួលខ្លួនអីចឹងទៅមានចិត្តមានឧតុជាសមុទ្ឋានអញ្ចឹងទៅវាមិនស្រួលខ្លួនវាតឹងពោះវាហើមពោះអីអញ្ចឹង ជួនអត់មានតឹងពោអត់មានហើមពោអីទេតែពិបាកចិត្តរឿងកូនឈឺរឿងកូនវាឆ្លោះគ្នាអាហ្នឹងដង្ហើមឯងនេះវាទៅចឹងដែរហ្នឹងហើយរឿងឯណាឯណីជាពាក់ជាប៉ិនប្រសេកប្រសាចពេញហ្នឹងអាហ្នឹងវាតកតដល់ចិត្តហ្នឹងវាដូចជាអ្នកសពនៅស្នប់អញ្ចឹងចិត្តហ្នឹងណាតែកាលណាអ្នកសពហ្នឹងចិត្តវាមិនសូវនឹងមិនសូវអីជាទៅសពទាញទៅទាញមកលឿនខ្យល់ហ្នឹងចេញអត់ទៀងតដែរចិត្តឈូតនឹងស្អីទេខ្យល់ហ្នឹងនោះហ្នឹងហើយអញ្ចឹងនៅក្នុងខណៈនៃការដឹងខ្យល់ទាំងដឹងខ្យល់ហ្នឹងគឺខ្យល់ជាប្រក្រតីខ្យល់ដែលមានចិត្តអ្វីជាសមុទ្ឋានក៏ដោយប៉ុន្តែខ្យល់នោះគឺត្រឹមតែជាខ្យល់ចិត្តប្រភេទណាញ៉ាំងឲ្យខ្យល់កើតឡើងគឺចិត្តប្រភេទនោះក៏មិនមែនជាសត្វមិនមែនជាបុគ្គលទាំងដែលខ្យល់ហ្នឹងក៏សូន្យចាកសត្វបុគ្គលទូខ្លួនអញ្ចឹងចិត្តវិញ្ញាណហ្នឹងមានតួនាទីមិនមែនត្រឹមតែញ៉ាំងឲ្យខ្យល់ហ្នឹងកើតឡើងខ្យល់ដង្ហើមទេពីរឿងចិត្តហ្នឹងវិញញាតិញោមសិក្សាអំពីចិត្តតច្ចរូបលើកដៃឆ្វេងដៃស្ដាំសុទ្ធតែមានខ្យល់ជាសមុទ្ឋានណាហ្នឹងហើយដល់ងើបក្រោកឈរដើរទៅមុខទៅក្រោយបើកភ្នែកសុទ្ធតែមានខ្យល់ញាតិញោមស្គាល់អាត្រាក់ទ័រអេសកាអីសុទ្ធតែមានបូមខ្យល់វាធំណាកាយដីកាយអីហ្នឹងបូមខ្យល់វត្តមានខ្យល់ខូចបូមខ្យល់វាបូមអត់បានទេយ៉ាងណារូបរាងកាយនេះមានខ្យល់ដែរវត្តមានខ្យល់គឺថាធ្វើអីមិនកើតទេតុនតលិតលាក់នឹងស្អីទេដោយសារមានខ្យល់ហ្នឹងខ្យល់នេះឯងជាខ្យល់ដែលកើតពីចិត្តណាខ្យល់កើតពីចិត្តខ្យល់ហ្នឹងកើតពីចិត្តចិត្តហ្នឹងញ៉ាំងខ្យល់លើកដៃលើកជើងឈានទៅមុខទៅក្រោយគឺមានខ្យល់ទាំងអស់មិនមែនត្រឹមតែដង្ហើមទេសូម្បីតែអរិយាបថហ្នឹងក៏មានខ្យល់ជាសមុទ្ឋានដែរដើរលឿនភ័យរត់មិនសូវភ័យដើរយឺតភ័យខ្លាំងមែនទែនរត់ឃើញទេចិត្តនឹងឯងបញ្ជារហូតហ្នឹងហើយមានជាសត្វមានជាបុគ្គលមានជាតួខ្លួនណាអ្នកបង្គាប់អ្នកបញ្ជាទេនេះគឺយើងសិក្សានៅរូបកម្មដ្ឋានដើម្បីឲ្យស្គាល់ថាក្នុងជីវិតជាប្រក្រតីប្រចាំថ្ងៃឥឡូវនេះគឺសូន្យចាកសត្វបុគ្គលសូន្យចាកតួខ្លួនពិតប្រាកដមែនណឃើញទេពិតប្រាកដមែនកាលណាបើមានហេតុគ្រប់គ្រាន់ខ្យល់ក៏កើតឡើងមិនមានហេតុគ្រប់គ្រាន់ខ្យល់នឹងក៏ប្រែប្រួលហើយខ្យល់ដង្ហើមចេញចូលនេះអត់មានទៀងទាត់ទេជួនក៏វែងជួនក៏ខ្លីញាតិញោមដឹងថា1នាទីក្រោយ10នាទីក្រោយ1ម៉ោងក្រោយណាខ្យល់យើងវែងខ្យល់យើងខ្លីដឹងទេអត់ដឹងមុនទេឬក៏1ម៉ោងក្រោយខ្យល់នឹងរលត់បាត់ឈឹងពីលោកនេះទៅក៏មិនដឹងដែរគឺអញ្ចឹងខ្យល់នឹងមិនទៀងអញ្ចឹងហើយទៅអង្វរកទៅសុំខ្យល់ហ្នឹងហើយសុំឲ្យខ្យល់នឹងថឹងទៅសុំឲ្យខ្យល់នឹងកុំកម្រើកញ័រពេកសុំឲ្យខ្យល់នឹងទៀងតទៅបានទេអត់បានទេខ្យល់ទាំងអស់មិនទៀងទាត់មិនថិតថេរមិននឹងថឹងមិនអាចតាមបំណងរបស់សត្វបុគ្គលទូខ្លួនណាបានឡើយណាខ្យល់ទាំងអស់គឺអញ្ចឹងមានល្បិចច្រើនបំផុតខ្យល់ហ្នឹងជួនក៏ធ្វើហាក់បីដូចជាស្រួលណាស់ទលំទលាយណាស់អូថ្ងៃនេះដកដង្ហើមស្រួលណាស់ឡើងលើកំពូលភ្នំបខែងខ្យល់បរិសុទ្ធហ្នឹងហើយហាក់បីដូចជាស្រួលណាស់ខ្យល់ហ្នឹងហើយទីបំផុតតានតឹងមកវិញធូរទៅវិញតានតឹងទៅវិញមានទៀងទាត់មកពីណាអត់ទេអញ្ចឹងអ្នកចម្រើននៅខ្យល់ហ្នឹងឃើញការមិនទៀងដូចជាការកំណត់ដឹងនៅខ្យល់អានាបានហ្នឹងគឺថាចូលវែងក៏ដឹងចេញវែងក៏ដឹងជួនក៏ចូលខ្លីចេញខ្លីក៏ដឹងក្នុងការវែងខ្លីហ្នឹងក៏អាចឃើញនៅអនិច្ចភាពគឺភាពមិនទៀងនៅក្នុងការចេញចូលហ្នឹងទៅឃើញភាពមិនទៀងឃើញការមិនទៀងថាមិនទៀងមែនតើណព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងសង្ខារធម៌ទាំងឡាយមានការកើតរលត់ជាធម្មតាប្រែប្រួលអញ្ចឹងមែនតើណខ្យល់នឹងទុក មែនតើណោះ ខ្យល់ហ្នឹងមិនមែនជាសត្វ មិនមែនជាបុគ្គលមែនតើ ឃើញទេ? នេះនៅក្នុងឋានៈនៃការចម្រើននៅអាណាបានបពៈ ចូលវែងចេញវែង ចូលខ្លីចេញខ្លី អត់មានដើម្បីបានស្អីទេ គឺគ្រាន់តែដើម្បីកម្ចាត់បងនៅអភិជានិងទោមនស្សទៅនៅក្នុងខ្យល់ហ្នឹងណា។ ត្រូវមានអភិជាជាប់ជំពាក់អីនៅក្នុងខ្យល់ដូចម្ដេច ត្រូវមានទោមនស្សអន់តូចចិត្តនឹងខ្យល់យ៉ាងម៉េច? អត់ទេ គឺខ្យល់ហ្នឹងគ្នាមិនដឹងស្អីផង ហើយយើងទៅអន់ចិត្តយ៉ាងម៉េចកើត ទៅស្អប់ខ្យល់ ទៅស្រឡាញ់ខ្យល់យ៉ាងម៉េច បើខ្យល់ហ្នឹងមិនមែនជាសត្វ មិនមែនជាបុគ្គល មិនមែនជារបស់យើង។ ខ្យល់នឹងអត់ចេះស្ដាប់ភាសាមនុស្ស ខ្យល់នឹងអត់ចេះស្ដាប់ភាសាអ្នកណាអ្នកណាទាំងអស់ គឺជាធាតុមិនដឹង គ្រាន់តែវាកើតឡើងដោយសារតែករិចកាយក្តងច្រមុះ ហើយនឹងចិត្តជាបច្ច័យជាហេតុនាំឲ្យកើតឡើង ក៏កើតឡើងទៅ។ ខ្យល់ខ្លួនឯងអត់ដឹងស្អីទេ ត្រង់ហ្នឹងណា តែកំណត់ឃើញថាខ្យល់ហ្នឹងមិនមែនសត្វ មិនមែនបុគ្គលតួខ្លួន គឺជាអនត្តាធម៌ យល់ទេញាតិញោម? ចឹងក្នុងការសិក្សានៅអាណាបានបពៈ ញាតិញោមអាចដឹងបានក្នុងខណៈនេះ ញាតិញោមកំពុងអង្គុយហ្នឹងក្នុងអេរិយាបថបែបហ្នឹងក៏ដែរ តាមអធិស្ឋានទៅ ខ្យល់ចូលក៏ដឹង ចេញក៏ដឹង ប៉ុន្តែក្នុងការដឹងនោះអត់មានយោតនាទេ អត់មានថាខ្លួនអ្នកដឹងទេ ចិត្តអ្នកដឹងខ្យល់ណា។ ប៉ុន្តែសម្រាប់កាយានុបស្សនាសតិប្បដ្ឋាន អត់មានកំណត់ចិត្តទេ គឺកំណត់ខ្យល់ គឺខ្យល់ប្រភេទណាក៏ដោយ គឺត្រឹមតែជាខ្យល់។ អដ្ឋិកាយោទវាបណសសតិបច្ចុបតិតាហោតិយាវៈទេវៈញាណមតាយៈបដិសតិមតាយៈ។ ខ្យល់គឺកាយនឹងមានមែន មិនមែនអត់ទេ ខ្យល់នឹងមានមែន ប៉ុន្តែមិនប្រព្រឹត្តទៅដើម្បីសេចក្តីប្រាថ្នាត្រូវការទេ គឺគ្រាន់តែជាគ្រឿងកំណត់ដឹង ចម្រើននៅសតិស្មារតីប៉ុណ្ណោះ។ ខ្យល់នឹងមានពិតប្រកប តែយើងមិនមែនជាម្ចាស់ខ្យល់ទេ ខ្យល់នឹងមាន តែសត្វបុគ្គលអត់មានទេ។ ត្រង់ហ្នឹងដែលជាការឃើញខ្យល់តាមពិត ឃើញខ្យល់ប្រកបដោយប្រាជ្ញាស្មារតីណា ពុទ្ធបរិស័ទអាចឃើញបាន តាមិនតន់ហូវិស័យទេ។ យើងរៀនទាំងប្រសូតនឹងផង ហើយយើងរៀនទាំងកិច្ចបដិបត្តិទៅនៅក្នុងធម៌នឹងផង ល្អណាស់ទេ។ នៅក្នុងអាណាបានបពៈនេះ គឺព្រះអង្គសម្ដែងពីខ្យល់មានអត្ថន័យវែងឆ្ងាយណាស់ រឿងខ្យល់វែងខ្យល់ខ្លីណា សម្រាប់យើងមិនចាំបាច់សិក្សាទៅដល់រងាប់កាយសង្ខារ វិជ័យសង្ខារអីទេ គឺរៀនត្រឹមតែខ្យល់វែងខ្យល់ខ្លីប៉ុណ្ណឹងសិនទៅ ព្រោះធម៌ខ្លះល្អិតណាស់ ដូចជាភិក្ខុរងាប់កាយសង្ខារហើយទើបដកដង្ហើមចូល រងាប់កាយសង្ខារហើយទើបដកដង្ហើមចេញ នឹងជាវិស័យរបស់លោកអ្នកដែលមានសតិស្មារតីខ្ពង់ខ្ពស់ តែយើងសម័យនេះគ្រាន់តែចូលហើយចេញប៉ុណ្ណឹងហើយ បន្ទាប់មកបានដឹងថាចូលវែងចេញវែង ចូលខ្លីចេញខ្លី តាមត្រកូលនៃខ្យល់ហ្នឹងអញ្ចឹងទៅណា។ ដំបូងឡើយការកំណត់ខ្យល់មិនឈានទៅដល់ការវែងខ្លីអីនឹងទេ គ្រាន់តែដឹងថាចេញហើយចូល ចេញហើយចូល ដូចជាជាងកលឹង ឬកូនសិស្សនៃជាងក្រឡឹង ដែលព្រះដ៏មានព្រះភិព្រះអង្គទាញឧបមានឹងមក ព្រះអង្គលើកថាជាងក្រឡឹង។ ញាតិញោមស្គាល់ជាងក្រឡឹងទេ? ក្រឡឹងសប្ថ្ងៃគេក្រឡឹងនឹងម៉ាស៊ីននឹងម៉ូទ័រអីច្រើនណាស់ តែក្រឡឹងសម័យមុនគេទាញខ្សែតាក់កវា តាក់ផ្លូវហ្នឹង ហើយទាញទៅ គេមានចន្ទោលខាងលើហ្នឹង អាចទាញទាំងសងខាង ពីរនាក់ក៏បាន ម្នាក់ក៏បាន។ ខ្ញុំកាលនៅពីតូចក៏ធ្លាប់ទាញ ឪពុកបងប្អូនអីគាត់កលឹងអ្នកដុំម្ទេស ហើយជួយទាញ ថ្ងៃត្រង់ហើយអាសៀលហ្នឹងគាត់ហៅទៅទាញ ហើយពេលដែលទាញហ្នឹងដឹងមែនញាតិញោម ពេលដែលទាញកលឹងហ្នឹងហើយ បើសិនជាចេះតែទាញអ្នកកលឹងអត់កើតទេ។ អញ្ចឹងជាងកលឹងហ្នឹង ពេលណាគាត់ទាញវែងក៏គាត់ដឹងថាទាញវែងហ្នឹងហើយ ទាញខ្លីក៏ដឹងថាទាញខ្លី អញ្ចឹងទៅជាងកលឹងហ្នឹងទាញដុំកលឹងហ្នឹង។ យ៉ាងណាមិញ ព្រះយោគីវិចរឬក៏ភិក្ខុក្នុងសាសនានេះ ដឹងទាំងពេលចូលក៏ដឹង ចេញក៏ដឹង ហើយតែកាលណាចូលក៏ដឹង ចេញក៏ដឹង អញ្ចឹងក៏ព្រឹត្តទៅជាសមាធិ នៅពេលដែលដឹងថាចូល ខ្យល់ចូលក៏ជាខ្យល់ ខ្យល់ចេញក៏ជាខ្យល់ មិនមែនសត្វ មិនមែនបុគ្គល ក្នុងពេលនោះអត់ប្រព្រឹត្តទៅដើម្បីអត្តាទេ ជាអនត្តា ប្រព្រឹត្តទៅជាវិបស្សនា ឃើញទេ? ហើយដល់តែមានពេលដឹងខ្យល់ចេញខ្យល់ចូលអញ្ចឹងតើមានពេលគិតទៅដល់ការមរាគៈសេចក្តីប្រាថ្នាត្រូវការដែលហៅថាអភិជាទេនៅពេលដែលចិត្តមូលទៅនៅក្នុងដង្ហើមនឹងទៅណាមានពេលទៅជាប់ចម្ពាក់មានពេលទៅស្អប់ណាមានពេលទៅបៀតបៀនគេទេអត់ទេណានៅពេលដែលចិត្តនឹងតម្កល់ឬក៏សតិនឹងតម្កល់នៅក្នុងខ្យល់ចេញខ្យល់ចូលនឹងអត់មានពេលនិយាយដើមគេទេមែនទេហ្នឹងហើយនេះទំនេរពេកតែចេះទៅជារឿងមួយកើតទៅជាគំនិតមួយហ្នឹងហើយពេលវេលាសម្រាប់ចម្រើនកម្មដ្ឋានហ្នឹងអត់ប្រើប្រាស់ទេហ្នឹងបន្ទាប់ពីមុខរបរទទួលទានផ្សេងផ្សេងហើយចាប់ដើមរឿងអកុសលហ្នឹងហើយផ្សេងផ្សេងចឹងទៅអត់តាមដានដង្ហើមនឹងឲ្យដឹងច្បាស់ប្រព្រឹត្តទៅជាបុណ្យកុសលអីអត់ទេហើយច្រើនគឺថាវក់វីនៅក្នុងលោកហ្នឹងទៅហ្នឹងហើយដល់ពេលមានសតិមានសម្បជញ្ញៈគឺថាឃើញនៅខ្យល់នឹងតាមពិតកំណត់ដឹងនៅខ្យល់នឹងញាតិញោមអាចមានពេលទំនេរអីអង្គុយបានទេតាមអធិស្ឋានទេណាអង្គុយសម្លឹងមើលទៅថាខ្យល់ណាទៅជាខ្លួនចេញចូលចូលចេញនឹងជាខ្លួនជាសត្វជាបុគ្គលមកពីណាអត់ទេឃើញចឹងទៅវាអត់មានឃើញខ្លួនឯងនៅក្នុងលោកនេះទេដល់អញ្ចឹងអត់មានតណ្ហានិងទិដ្ឋិអាស្រ័យនៅក្នុងលោកនេះទេហ្នឹងបានព្រះអង្គសម្ដែងចុងក្រោយព្រះអង្គសម្ដែងចុងក្រោយនៃព្រះពុទ្ធដីកានៃការចម្រើននៅកាយានុបស្សនាសតិប្បដ្ឋានណាទេអង្គសម្ដែងពីកិច្ចបដិបត្តិហ្នឹងថាការដែលដឹងខ្យល់ចេញខ្យល់ចូលដឹងរឿយរឿយអញ្ចឹងភិក្ខុមានចិត្តមិនអាស្រ័យដោយតណ្ហានិងទិដ្ឋិគ្រប់អេរិយាបថទាំង4ផងមិនប្រកៀកប្រកាន់អ្វីតិចតួចក្នុងលោកផងមនាលភិក្ខុទាំងឡាយភិក្ខុពិចារណាឃើញនៅកាយក្នុងកាយជាប្រកដីគ្រប់អេរិយាបថទាំង4យ៉ាងនេះឯងយ៉ាងហ្នឹងណាយ៉ាងហ្នឹងតាចឹងបានញាតិញោមទាំងអស់គ្នាយកឯកសារហ្នឹងត្រឡប់ទៅមើលឲ្យបាន2 3សារហ្នឹងហើយដើម្បីយល់ជាពុទ្ធិកាសតទេខ្ញុំកណាខ្ញុំបានមិនហ៊ានវាយថ្មីអីផងទេគឺកូពីចេញពី3ដកនឹង scan ចេញមកតែម្ដងដើម្បីឲ្យពុទ្ធបរិស័ទទាំងអស់លោកបានមើលថាអូនឹងជាអត្ថន័យក្នុង3ដកហ្នឹងទំព័រទីប្រមាណអីនៅប៉ុណ្ណឹងទាំងអស់សម្រាប់ជួនញាតិញោមប្រគេនចំពោះកណាគុណចាស់ហ្នឹងដើម្បីបានអានមើលនៅព្រះពុទ្ធដីកាជាមេរៀនចម្រើននៅអានាបានសតិដើម្បីកុំឲ្យខុសឃើញខ្យល់នឹងសូនចាក់សត្វបុគ្គលទូខ្លួនចេញចូលចូលចេញនឹងគឺទទេស្អាតរហូតចឹងទៅឬក៏ខ្យល់ដែលវាមកប៉ះនឹងតួច្រមុះខ្យល់នៅក្នុងពោះចេញមកដល់ពាក់កណ្ដាលដើមទ្រូងដល់ចុងច្រមុះអីហ្នឹងគឺវាជាខ្យល់ហ្នឹងអត់មានសត្វទេអត់មានសត្វខ្លែងសត្វប្រគួយសត្វក្រពើសត្វពស់សត្វទន្សាយអត់ទេយើងហៅថាខ្យល់ទន្សាយខ្យល់ពស់ខ្យល់អីហ្នឹងប៉ុន្តែគឺជាខ្យល់សំបីវាឡើងដល់ត្រឹមណាវាចូលដល់ត្រឹមណាគឺជាខ្យល់ទេកំណត់ចឹងរឿយរឿយទៀតដើម្បីលះបង់នៅសង្សារវដ្តនេះគឺជាការសិក្សានៅក្នុងកាយានុបស្សនាសតិប្បដ្ឋាននៅក្នុងអានាបានបព្វៈថ្ងៃនេះយើងសិក្សាប៉ុណ្ណឹងទេណាហើយក្នុងកម្មវិធីសិក្សាពធប្រហែលជាង1ម៉ោងទេក្នុងប្រាក់បូជាពធអីហ្នឹងញាតិញោមដាក់បូជាទៅហើយខ្ញុំកណាខ្ញុំបាទសូមចូលរួមប្រាក់បូជាពធរាល់ថ្ងៃហ្នឹងទេណាញាតិញោមដាក់ក្នុងត្រកក្នុងភាជនៈអីបូជាធម៌ហ្នឹងខ្ញុំទុកដាក់សម្រាប់ជួយឧបត្ថម្ភថ្លៃភ្លើងក្នុងព្រះវិហារនេះផងហើយនឹងប្រមាណទៀតទុកដាក់ប្រាក់និច្ចភ័ព្វប្រសង់ក្នុងវត្តដំណាក់យើងនេះទាំងអស់ទៀតគឺថាសូមឲ្យគណៈកម្មការនិងលោកទទួលយកប្រាក់សម្រាប់បូជាពធរៀនថ្ងៃច័ន្ទគៀពុទ្ធនឹងដាក់សម្រាប់ប្រាក់។